ឥឡូវចូលមេរៀនទៀតហើយមួយទៀតដើម្បីរំលឹកហើយរំលឹកពាក្យនេះគឺមានរូបភាពបាទបើអានទៅមិនត្រូវនោះសូមបងប្អូនមេត្តាអភ័យទោសហើយជួយណែនាំផងបាទហើយអ៊ីតុងតុងសានឹងហៅថាកិរិយាស័ព្ទនិងចរណាហើយនេរិយោខាដានឹងហៅថាចុះទៅនេរិយោអូដានឹងចុះមកអូឡាខាដានឹងឡើងទៅអូឡាអូដានឹងឡើងមកហើយណាខាដានឹងហៅថាចេញទៅណាខាដាចេញទៅណាអូដានឹងចេញមកហើយធីរខាដានឹងចូលទៅធីរអូដានឹងហៅថាចូលចូលមកធីរអូធីរអាធីរធីរអូដាចូលមកតូឡាខាដាត្រឡប់ទៅធីរធីតូរ៉ាអូដាត្រឡប់មកហើយនេរិយោខាដាចុះទៅនេរិយោអូដាចុះមកអូឡាខាដានឹងឡើងទៅអូឡាខាអូឡាអូដានឹងឡើងមកណាខាដាចេញទៅណាខាដាណាខាដាចេញមកអណាអូដាចេញមកធីរខាដានឹងចូលទៅធីរខាដាចូលទៅហើយធីរអូដាចូលមកធីរអូដាចូលមកហើយតូតរ៉ាខាដាត្រឡប់ទៅតរ៉ាអូដាត្រឡប់មកបាទបើអានខុសសូមបងប្អូនមេត្តាអធ្យាស្រ័យផងចុះបាទសូមអរគុណច្រើន។